ជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូថ្ងៃនេះគឺខ្ញុំមកធ្វើការផ្សំនៅប្រភេទបន្លែ3មុខហើយ2មុខទៀតគឺជាបន្លែដែលខ្ញុំបានបង្ហាញប្រាប់បងប្អូនទាំងអស់គ្នាហើយមួយមុខទៀតគឺខ្ញុំផ្សំនៅប្រភេទបន្លែដែរសម្រាប់តម្លាក់ព្រូនហើយឆ្លៀតក្នុងឱកាសនេះដែរខ្ញុំក៏ចង់ប្រាប់ដល់បងប្អូនទាំងអស់គ្នានៅអ្នកដែលបានសួរខ្ញុំតាក់ទងទៅនឹង Telegram ក៏ដូចជាFacebook page បាទអញ្ចឹង Facebook page ខ្ញុំមាន Facebook page ផ្លូវការរបស់ខ្ញុំប៉ុន្តែខ្ញុំអត់ដែរផុសពីមួយទេដល់ពេលអញ្ចឹងទៅខ្ញុំក៏អត់ដែរដាក់ link នៅនឹងពីមុនខ្ញុំផុសប៉ុន្តែដោយសារតែបងប្អូនពិបាកក្នុងការ search រកអីចឹងណាអញ្ចឹងទៅខ្ញុំក៏អត់ដែរបានដាក់ link អញ្ចឹងនៅក្នុងថ្ងៃនេះគឺខ្ញុំនឹងដាក់ link នៅខាងក្រោមហ្នឹងហើយបងប្អូនអាចទំនាក់ទំនងមកខ្ញុំបានតាមរយៈ Telegram ក៏បានក្រុម Telegram របស់ខ្ញុំក៏បានខ្ញុំដាក់ link 2នៅនឹងមួយទៀតខ្ញុំដាក់ link Facebook page ចាំបងប្អូនអាចទំនាក់ទំនងមកខ្ញុំបានជួយ follow page ក៏ដូចជា join Telegram របស់ខ្ញុំ add Telegram របស់ខ្ញុំម្នាក់មួយផងបាទខ្ញុំនឹងដាក់ link នៅខាងនេះហើយពាក់ព័ន្ធទៅនឹងបងប្អូនដែលបានឆាតមកសួរតាមរយៈ Telegram ទំនាក់ទំនងមកខ្ញុំតាមរយៈ Telegram ហ្នឹងខ្ញុំក៏សូមអធិស្ឋានថាខ្ញុំរវល់អញ្ចឹងទៅរាល់ការឆ្លើយតបរបស់ខ្ញុំគឺរៀងយឺតយ៉ាវបន្តិចបើសារតែការងារមន់របស់ខ្ញុំនេះគឺជាការងារមួយដែលខ្ញុំឆ្លៀតនៅពេលទំនេរតិចៗទេហើយខ្ញុំក៏ឆ្លៀតផលិតវីដេអូនៅពេលទំនេរតិចៗអញ្ចឹងដើម្បីជាចំណេះដឹងចែករំលែកដល់បងប្អូនអស់គ្នាបើសារតែខ្ញុំរវល់នៅការងារខាងក្រៅរបស់ខ្ញុំបាទអញ្ចឹងទៅខ្ញុំមានធរៈត្រូវរៀនត្រូវនិយាយទៅការងារខាងក្រៅរបស់ខ្ញុំគឺរវល់ដល់អញ្ចឹងទៅពិបាកក្នុងការឆ្លើយតបបងប្អូនប៉ុន្តែខ្ញុំនឹងព្យាយាមឆ្លើយតបនៅពេលដែលខ្ញុំទំនេរបាទនៅពេលដែលខ្ញុំទំនេរពេលយប់បន្តិចបន្តួចអញ្ចឹងណាអញ្ចឹងខ្ញុំនឹងឆ្លើយតបហើយសង្ឃឹមថាបងប្អូននឹងអធិស្ឋានហើយរុក្ខជាតិ3មុខដែលខ្ញុំចង់មកប្រាប់បងប្អូននៅការលាយចំណីហ្នឹងគឺវាត្រូវទៅនឹងបងប្អូនដែរមន់កំពុងតែជួបបញ្ហាហើយបើសិនជាមន់តូចៗក៏យើងអត់ទាន់អាចឲ្យស៊ីបានដែរអញ្ចឹងវាមានឆៃយ៉ាមានស្លឹកបាសហើយនឹងកធំថេតកធំថេតនេះគឺខ្ញុំដាក់សម្រាប់ទម្លាក់ព្រូនបន្ថែមសាមុនខ្ញុំបានទម្លាក់ព្រូនមួយសាហើយគឺខ្ញុំទម្លាក់ដោយប្រើថ្នាំដែលខ្ញុំទិញមកពីផ្សារប៉ុន្តែម្ដងនេះគឺខ្ញុំបន្ថែមទម្លាក់វាបន្ថែមទៀតដោយដាក់នៅប្រភេទស្លឹកកធំថេតត្រួយកធំថេតនេះដើម្បីឲ្យមន់របស់ខ្ញុំហ្នឹងគឺវារត់តែមានសុខភាពល្អហើយវាធំធាត់លឿនបាទអញ្ចឹងចំណីដែលខ្ញុំចង់បង្ហាញហ្នឹងគឺផ្សំ3មុខនេះមានស្លឹកឆៃយ៉ាស្លឹកបាសហើយនឹងត្រួយកធំថេតយកមកផ្សំចូលគ្នាបាទ3មុខនេះគឺអែមសម្រាប់បងប្អូនដែលមានមន់ប្រឡែងនៅខាងក្រៅដូចខ្ញុំបាទមានមន់នៅប្រឡែងខាងក្រៅដូចខ្ញុំគឺបងប្អូនដាក់បានល្អមែនទែនសម្រាប់មន់ដែលប្រឡែងហើយបើសម្រាប់មន់នៅក្នុងទ្រុងគឺយើងដាក់បាននៅមន់ដែរដល់អាយុដែលត្រូវស៊ីចំណីផ្សំតែបើមន់តូចតូចយើងអាចដាក់បានទេបងប្អូនព្រោះថាវាអត់ទាន់ដល់កម្រិតអាយុអញ្ចឹងទៅវាធ្វើឲ្យប៉ះពាល់មន់ណាហើយណាមួយដាក់ទៅក៏វាអត់ស៊ីកើតដែរបាទហើយអត្ថប្រយោជន៍ខ្ញុំបានបង្ហាញនៅវីដេអូមុនប៉ុន្តែថ្ងៃនេះគឺខ្ញុំមកបន្ថែមអត្ថប្រយោជន៍បន្តិចបាទអត្ថប្រយោជន៍នៃស្លឹកបាសហើយនិងស្លឹកឆៃយ៉ាគឺទី1គឺវាមានជាតិប្រូតេអ៊ីនជួយការពារពី
បញ្ហាមួយដែរអាសាទាន់ដៃទាន់ជើងអូសំទោសទាន់ដៃទាន់ជើងមួយអត់មានដៃអធិស្ឋានបាទមួយដែលមានបញ្ហាទាន់ជើងបាទទាន់ជើងរាករូសហ្នឹងគឺត្រូវនឹងស្លឹកឆៃយ៉ាព្រោះថាស្លឹកឆៃយ៉ាគឺវាមានសារធាតុប្រូតេអ៊ីនខ្ពស់មែនតែនហើយវាមានជាតិដែកផងប្រូតេអ៊ីនហើយជាតិកាល់ស្យូមនៅនឹងទៀតបាទហើយស្លឹកបាសក៏ដូចគ្នាអញ្ចឹងវាសម្បូរទៅដោយប្រូតេអ៊ីនសម្បូរទៅដោយវីតាមីនបាទពេលអញ្ចឹងទៅយើងផ្សំចូលគ្នាទៅធ្វើឲ្យមាត់របស់យើងនឹងមានសុខភាពល្អហើយការផ្សំនេះគឺបងប្អូនផ្សំនៅចន្លោះថ្ងៃដែលបងប្អូនឲ្យស៊ីស្រូវបដោះបាទអញ្ចឹងឧទាហរណ៍ថាយើងបដោះស្រូវទៅយើងបដោះអត់ទាន់យើងត្រូវផ្សំចំណីនេះឲ្យវាស៊ីចន្លោះថ្ងៃដែលយើងបដោះអត់ទាន់ហ្នឹងណាព្រោះថាស្រូវវាមិនមែនបដោះមួយថ្ងៃបានស៊ីទេវាអាច2ថ្ងៃបាទត្រាំមួយយប់ហើយផ្អាប់2ថ្ងៃទៀតអញ្ចឹងសរុបទៅវា2ថ្ងៃមួយយប់បាទអញ្ចឹងយើងចន្លោះហ្នឹងចន្លោះអាស្រូវធម្មតាដូចខ្ញុំខ្ញុំត្រាំម្ដងខ្ញុំឲ្យស៊ីបាន2ដងបាទហើយខ្ញុំឲ្យស៊ីបាន2ថ្ងៃ2ថ្ងៃហើយជួនកាលខ្ញុំត្រាំឲ្យស៊ី3ថ្ងៃតែថ្ងៃខ្លះខ្ញុំត្រាំតិចហ្នឹងទៅបាទខ្ញុំសុខចិត្តឆ្លៀតពេលមកសំហើយរបៀបសំបន្លែ3មុខគួបទៅនឹងវត្ថុធាតុដើម3មុខទៀតពោតចំណីសម្រាប់នឹងកទុកបាទការផ្សំគឺអញ្ចឹងកទុកគឺវាមានជាតិស្ករជាតិផ្អែមជួយឲ្យមាន់របស់យើងនឹងមានសាច់លឿងល្អបាទហើយពោតគឺជួយឲ្យមាន់របស់យើងនឹងវាមានសុខភាពមាំមួនហើយទម្ងន់ធ្ងន់អញ្ចឹងបើសិនមកបងប្អូនឃើញមាន់តូចតូចបងប្អូនគិតថាមាន់នឹងទឹម7 8ខាំតែប៉ុន្តែខ្ញុំជឿជាក់ថាការទាយរបស់បងប្អូនគឺខុសដូចមន់របស់ខ្ញុំគឺអត់ស្អីជាមើលបើយើងមើលនឹងភ្នែកអត់ស្អីជាធំទេប៉ុន្តែបើសិនតែយើងថ្លឹងគីឡូមិនដឹងបាទតូចតូចមួយទេទោះបីតែមួយមកទិញគាត់គិតថាដែរគាត់ថាមន់របស់ខ្ញុំមើលទៅតូចតូចហើយខ្ញុំតែនិយាយរហូតថាខ្ញុំចិញ្ចឹមគឺខ្ញុំប្រកាត់ពីសះពូជក្រងលាយជាមួយពូជចែបាទពូជចែរោមចិត្តដល់ពេលអញ្ចឹងទៅវាចេញអត់ចេញក្រងទេហើយក៏អត់ចេញចែដែរវាចេញពូជមជ្ឈុំបាទចេញពូជមជ្ឈុំឡងអញ្ចឹងទៅគឺព្រោះអីព្រោះខ្ញុំចង់បានរោមចិត្តតែបើយើងចិញ្ចឹមពូជចែសុទ្ធវាតូចបងប្អូនវាតូចដល់ពេលអញ្ចឹងទៅយើងមានតែប្រកាត់ពូជក្រងឲ្យបានពូជម្សាហើយយើងលក់បាចេញទុកមេយើងទិញបាមួនមកធម្មតាមកមួនស្រែធម្មតាមកជន់ទៅគឺអែមហើយឥឡូវនេះខ្ញុំព្យាយាមប្រកាត់ពូជមួននេះទៀតមួនស្គួយទៀតបាទខ្ញុំប្រកាត់ពូជមួនស្គួយព្រោះថាពូជមួនស្គួយវាធំលឿនហើយទម្ងន់ធ្ងន់ធ្ងន់បាទទម្ងន់ធ្ងន់ធ្ងន់ល្អអញ្ចឹងតែខ្ញុំក៏ព្យាយាមប្រកាត់អាពូជមួនស្គួយហ្នឹងហើយបងប្អូនឃើញហើយមួនរបស់ខ្ញុំពីមួយចំនួនទៅមួយចំនួនគឺវាធំលឿនអញ្ចឹងបាទធំលឿនហើយនៅតែក្នុងការច្រើនហើយមានបងប្អូនគាត់ចង់មកលេងដល់កន្លែងដែរបាទខ្ញុំអធិស្ឋានមិនមែនខ្ញុំចង់ឲ្យមកលេងទេបងប្អូនបងប្អូនអាចមកលេងបានសម្រាប់អ្នកនៅជិតជិតបាទនៅក្នុងមន់របស់ខ្ញុំឃើញដូចនៅក្នុងវីដេអូអញ្ចឹងខ្ញុំធ្វើអត់ទាន់ហើយបងប្អូនអត់មានពេលទំនេរដូចខ្ញុំប្រាប់អញ្ចឹងអញ្ចឹងបើសិនមកបងប្អូនចង់មកទស្សនាផ្ទាល់ក៏ដូចជាពិភាក្សាគ្នាជាមួយខ្ញុំពាក់ព័ន្ធទៅនឹងការថែទាំតាមបែបធម្មជាតិហើយឲ្យការច្រើនអញ្ចឹងអាចមកបានបាទមកបានប៉ុន្តែគាត់តែបងប្អូនតំណាងមកខ្ញុំសិនដូចខ្ញុំនិយាយអញ្ចឹងខ្ញុំរវល់ហើយបងប្អូនអត់មានពេលទំនេរសូវបាននៅផ្ទះទេហើយឆ្លៀតពេលណាស់មកកន្លះម៉ោងមួយម៉ោងឯហ្នឹងគឺខ្ញុំឆ្លៀតពេលបានថតវីដេអូហ្នឹងបាទផលិតវីដេអូចែកជូនបងប្អូនទៀតទៅយប់លប់អញ្ចឹងទៅគឺជាយាមកាត់ក៏ដូចជាអ្នករកនៅកលឹះថ្មីថ្មីដើម្បីផលិតជាវីដេអូចែករំលែកបន្តទៀត
ចង់ជួយបាទចង់ជួយដល់បងប្អូនទាំងអស់គ្នាឲ្យទទួលបានមួយកើតច្រើនហើយកាត់បន្ថយនឹងការចំណាយដល់អញ្ចឹងទៅខ្ញុំក៏ប្រឹងណាបងប្អូនរាល់ថ្ងៃហ្នឹងព្រោះថាខ្ញុំសង្កេតឃើញបងប្អូនភាគច្រើនគឺចាំចូលចិត្តតែតាមបែបទំនើបមានធ្វើវគ្គសាំងមាននិយាយទៅធ្វើវគ្គសាំងដាក់ចំណីដាក់អីចាក់វគ្គសាំងរំលឹកផងអីផងដាក់ថ្នាំពៅផងអីផងគឺអស់លុយច្រើនណាស់ដល់ពេលខ្ញុំធ្លាប់ចិញ្ចឹមច្រើនឆ្នាំហើយអារបៀបចិញ្ចឹមអញ្ចឹងអត់ចំណេញទេបាទអញ្ចឹងយើងមានតែវិធីសាស្ត្រមួយថារអ្វីដែលថ្មីតាមបែបធម្មជាតិដូចខ្ញុំបង្ហាញនៅក្នុងវីដេអូហ្នឹងអញ្ចឹងបងប្អូនឃើញយើងចំណាយចំណីតិចណាចំណីហ្នឹងគឺក្នុងមួយសប្តាហ៍ជួនកាលយើងត្រូវដាក់ឲ្យវាតែ2ដងអីទេ2ថ្ងៃអីទេបាទហើយក្រៅពីនោះគឺយើងប្រើស្រូវបដោះប្រើអីចឹងទៅហើយថ្នាំកាត់បន្ថយអស់លីងសំបីតែវាក់សាំងសំបីតែថ្នាំពៅក៏ខ្ញុំធ្វើប្រភេទថ្នាំដែរផ្សំខ្លួនឯងចំណីពៅហើយបើសិនបើបងប្អូនចង់បន្ថែមជាតិរ៉ែយើងផលិតចំណីជាតិរ៉ែហ្នឹងមកទៀតមកអត់មានអីពិបាកទេបាទហើយចំណីជាតិរ៉ែអូអត់ខ្វះទេប៉ុន្តែគាត់ថារដូវប្រាំងអញ្ចឹងនឹងពិបាកតិចតែបើរដូវវស្សាអត់ខ្វះទេបងប្អូនចេញទៅតែក្រោយផ្ទះបន្តិចបានយកមកផលិតមកបាទចំណីជាតិរ៉ែអញ្ចឹងងាយស្រួលមែនតើសម្រាប់អ្នកចាំមន់នៅតាមស្រុកស្រែចំណបត្តិបាទងាយស្រួលណាស់ហើយដូចបងប្អូនឃើញអញ្ចឹងកន្លែងរបស់ខ្ញុំអត់មានអីជាធំដុំទេប៉ុន្តែមុននឹងខ្ញុំរៀបចំខ្ញុំធ្វើគឺខ្ញុំសិក្សាស្វែងយល់ច្បាស់នៅកន្លែងចាំមន់បាទអញ្ចឹងទៅធ្វើឲ្យការចាំរបស់ខ្ញុំគឺវាចេះតែកកទទួលបានជោគជ័យទាំងការថែទាំក៏ដោយខ្ញុំថែទាំតាមបែបធម្មជាតិហើយការសម្អាតរបស់ខ្ញុំបងប្អូនឃើញហើយនៅបរិស្ថានជុំវិញហ្នឹងគឺខ្ញុំអត់ទុកឲ្យសុបត្រុបយូរទេមកមកគឺខ្ញុំប្រមូលចេញអស់ហើយដើម្បីអីគឺដើម្បីឲ្យមាត់របស់យើងទទួលបានបរិយាកាសល្អព្រោះថាបរិយាកាសបរិស្ថានជុំវិញហ្នឹងគឺវាក៏រួមចំណែកជួយឲ្យមាត់របស់យើងកើតដែរបាទមែនយើងចេះតែវិធីសាស្ត្រហើយវិធីសាស្ត្រចិញ្ចឹមហើយយើងគិតថាចិញ្ចឹមទៅកើតអត់ទេអ្នកខ្លះក៏គាត់មានបញ្ហាច្រើនបាទហើយសម្រាប់បងប្អូនដែលមានមន់តន់ជើងជួបបញ្ហាផ្ដាសាយហ្នឹងខ្ញុំបានធ្វើវីដេអូច្រើនអញ្ចឹងបងប្អូនព្យាយាមប្រើធម្មជាតិដូចខ្ញុំទៅហើយមន់ដែលកំពុងតែជួបបញ្ហាអញ្ចឹងបងប្អូនគួរណាតែក្រងវាទុកអត់មានប្រឡែងប្រសិទ្ធិសាយទេហើយខ្ញុំនិយាយនេះគឺចង់បញ្ជាក់ថាមន់ខ្ញុំក៏មានបញ្ហាខ្លះខ្លះដែរព្រោះគាត់ថាខ្ញុំមានវិធីសាស្ត្រទប់វាបាន 100% ខ្ញុំហ៊ាននិយាយថា 100% ព្រោះថាឲ្យតែខ្ញុំឃើញមួយឬពីរក្បាលមិនតំណងខ្ញុំចាប់ដាក់ត្រង់ផ្លុកដាក់ចំណៃដាក់បំពន់ដាក់ជាបាលនៅធម្មជាតិដែលខ្ញុំបានបង្ហាញនៅវីដេអូមុនហ្នឹងតែ 3-4 ថ្ងៃគឺសុខភាពវាធម្មតាវិញមកបើមានហើមភ្នែកខ្ញុំបតក់ថ្នាំហើមភ្នែកខ្ញុំមិនមែនមិនដាក់សោះទេដូចខ្ញុំប្រាប់ចឹងខ្ញុំធ្វើប៉ុន្តែខ្ញុំធ្វើវាតិចបាទពីច្រើនគឺខ្ញុំធ្វើធម្មជាតិច្រើនជាងដើម្បីអីដូចខ្ញុំបញ្ជាក់ចឹងគឺកាត់បន្ថយនៃការចំណាយបាទប្រសិនបើយើងចំណាយច្រើនអត់ចំណេញទេបងប្អូនអើយបងប្អូនដឹងប្រាប់ហើយចំណាយថ្លៃណាស់ចឹងយើងត្រូវការធ្វើម៉េចប្រើឲ្យអស់លទ្ធភាពនៅអ្វីដែលយើងមានហើយដើម្បីកាត់បន្ថយការចំណាយផងហើយបងប្អូនឃើញខាងក្បាលវីដេអូមិញអញ្ចឹងបន្លែគឺខ្ញុំមានជុំវិញផ្ទះខ្ញុំដាំតកួនស្ពៃដាំសពគ្រប់បាទអញ្ចឹងពេលខ្ញុំត្រូវការផ្សំគឺខ្ញុំដើរកាត់ដើរបេះយកមកផ្សំឲ្យមាន់ស៊ីបានអញ្ចឹងសិតតែជាអ្វីដែលយើងត្រូវធ្វើហើយយើងអាចជាម្ហូបប្រចាំថ្ងៃទៀតប្រភេទបន្លែទាំងអស់ហ្នឹងបាទ
នឹងហើយហើយសម្រាប់វីដេអូរបស់ខ្ញុំថ្ងៃហ្នឹងក៏ដូចជាអត់មានអីវែងឆ្ងាយដែរគ្រាន់តែចង់បង្ហាញនៅប្រភេទចំណីដែលខ្ញុំផ្សំខាងដើមមិញបាទអញ្ចឹងផ្សំជាមួយបន្លែ3ប្រភេទនេះគឺល្អមែនទែនសម្រាប់បងប្អូនដែលមានមួនពុំតែជួបបញ្ហាអត់សូវស៊ីចំណីក៏ដូចជាមួនដែរទុនជើងអីហ្នឹងយើងអាចផ្សំរកបន្លែណាដែលវាជួយស្រមួលជួយព្យាបាលបាទហើយនៅក្នុងវីដេអូមួយនេះក៏អត់មានអីវែងឆ្ងាយដែរមានប៉ុណ្ណឹងបាទសូមអរគុណដល់បងប្អូនទាំងអស់ដែលចំណាយពេលលេលានឹងមានតម្លៃតាមដានវីដេអូរបស់ខ្ញុំហើយបើសិនបងប្អូនស្រឡាញ់ចូលចិត្តកុំភ្លេចជួយ Like Share វីដេអូរបស់ខ្ញុំម្នាក់មួយក៏ជា Subscribe Channel របស់ខ្ញុំម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពីខ្ញុំបាទហើយកុំភ្លេចជួយ Subscribe Channel ថ្មីរបស់ខ្ញុំខ្ញុំដាក់ Link 2នៅខាងក្រោមនឹងព្រោះខ្ញុំបង្កើត2 Channel ទៀតហើយមួយទៀតបងប្អូនកុំភ្លេចបើចង់តំណងសួរនាំរឿងការចាំមន់បងប្អូនអាចជួយក្រុម Telegram របស់ខ្ញុំខ្ញុំដាក់ link នៅខាងក្រោមដូចគ្នាហើយនឹង Facebook page របស់ខ្ញុំក៏ខ្ញុំដាក់ link នៅខាងក្រោមដូចគ្នាដែរបាទបងប្អូនអាច follow page របស់ខ្ញុំម្នាក់មួយក៏ដូចជាជួយ Telegram របស់ខ្ញុំក្រុម Telegram ហ្នឹងហើយបងប្អូននឹងទទួលបាននូវចំណេះដឹងថ្មីៗពីខ្ញុំបាទហើយខ្ញុំបាទសូមអរគុណសូមគោរពលាបងប្អូនតាមរងបាទ